ខេតស្វាយរៀងទៅធ្លាក់ទឹកភ្លៀងខេតព្រៃវែងបោះនាងកលឯខេតស្ទឹងត្រែងមកភួរម្នាក់ឯងខេតកោះកុងតរាំស្រូវពូជខេតសៀមរាបមកធ្វើដីសាបនៅឯពោចន្ទងអើសំណាប់នៅឯស្រែខ្លងបំរុងមកស្ទូងខេតបាត់ដំបងសារោទុំនៅភ្នំគុចជាកូតមករៀបចំជ្រូតនៅពីមជីកងអើរៃកនដាប់នៅឯជ្រួយដងតបែនកងខ្នងស្រុកបភ្នំកាប់ស្រូវនៅឯចុងជ្រួយតខំប្រឹងរយខេតកំពង់ធំក្រាលកន្ទិលហាលស្រូវនៅសំរងធំកាប់ច្រកបាវខ្ញុំនៅឯក្អមសំណងទឹកដងស្រុកបារាយរត់ទៅដណ្ដាំបាយនៅខេត្តកមួនសចិត្តបនលែផ្សារកំពង់ថ្មកាន់ឆ្នាំងមកស្លោផ្សារកំពង់ចាមបោះហុកនៅឯជ្រោយអំពិលមិត្តរបងអំបលដល់ប្រែក្តាមបងទឹកត្រីប៊ីជេងនៅឯបងច្រាមមកបងខ្យងក្តាមភូមិក្បាលពោដល់លើកមកស៊ីស៊ីនៅវាលរិញទៅចាក់ជើងថ្មិញភ្នំបូកគោសុំទឹកគេផឹកនៅឯសាំងក៏ពោរត់ទៅផឹកទឹកថ្នោតជូរស្រុកអាមេរិកកាំងជូរមាត់នៅកងពិសីមិត្តមូបារីដល់ស្រុកបារាំងសុំភ្លើងគេដុតនៅឯស្រុកត្រាំងជក់ទៅមិនខ្លាំងចោលទៅស្រុកចិនជក់ពុះនៅអង្គទៅសោមមិត្តទៅធ្លាយផោមនៅបោះបៃលឹងណាដាក់អង្គរដាំបាយនៅកោះសុទិនដុតភ្លើងឲ្យឆ្អិននៅកោះក្របីដណ្ដឹងកូនគេនៅភូមិវាលស្បូវមកឡើងអ្នកផ្លូវផ្សារអូអាស័យអើយវិញនំនៅឯទួលកៃដល់យោទៅស្ងោនៅគៀងស្វាយរៀបចំការនៅដំណាក់ទៅសេកមកផ្សំទំនេចនៅភូមិតខ្វាយមានកូនពស់ធំនៅភូមិបរៃដល់ទៅសម្រាលកូននៅភូមិបៃទីកូនរៀងដើរនៅស្រុកមេមុតដល់ទៅកូនរៀងនៅរត់នៅភូមិស្រែជារៀងសាលាស្រុកកំចាយមៀតដល់មុខបឡងនៅវាលរិញបឡងជូបនៅត្រាំខ្នាបានចូលធ្វើការក្រុងភ្នំពេញអើរប
បើកប្រកលលន់អ៊ំពូមីងចប់ទៅត្រឹមភ្នំពេញប៉ណ្ណឹងអើយអីអើយចប់ត្រឹមភ្នំពេញប៉ណ្ណឹងអើយ